អើបងផ្សាយផ្ទាល់នេះអត់បានឆ្លើយទេពេលចប់បានអាត្មាទៅមើលទៅឃើញទៅបានយកមកឆ្លើយទៅហេងចំណិតអេមែនហេងហងចំណិតឈ្មោះគាត់ហងចំណិតអង់គ្លេសទៀតហងចំណិតនេះឈ្មោះគាត់អញ្ចឹងអូសេឈ្មោះលើនឹងទៀនស្រួលគាត់ចុះមិនដឹងគុណសេឈ្មោះកណាហងចំណិត Facebook ណាហាងក៏ហងអេអើចំណិតសួរអញ្ចឹងចាសួរថាពាក្យទេសភាពហើយនឹងទិដ្ឋភាពខុសគ្នាត្រង់ណាទេសភាពអញ្ចឹងទេសភាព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 ហើយនឹងនេះទិដ្ឋភាពអញ្ចឹងចាផានឆ្លើយបានទេឆ្លើយជូនគាត់តិចទៅទិដ្ឋភាពបើសួរខុសមនុស្សខុសមនុស្សយល់ណាឆ្លើយទៅវាអត់ដូចអ្វីដែលគាត់សួរអញ្ចឹងវាថាអន់ទៅគាត់មានដូចអ្វីដែលគាត់សួរហ្មងគាត់សួរផ្ដោតហ៎អូគាត់ផ្ដោតណាពេលខ្លះអញ្ចឹងដែរណាហ្នឹងហើយអត់មិនថាតែញុំយើងសួរទៅនោះទៅយើងសួរទៅអ្នកណាមួយហ្នឹងហើយចង់ឲ្យអ្នកឆ្លើយទៅឲ្យអ្នកផ្សេងឆ្លើយដូចវាខ្សោយទៅណាតាមពិតអ្នកអតីឆ្លើយឡើងព្រោះអីយ៉ាងណាយ៉ាងណីប៉ុន្តែដូចសោះចាប់អារម្មណ៍ហ្នឹងវាអាចអញ្ចឹងដែរណាអញ្ចឹងពេលខ្លះពាក្យដែលយើងនិយាយវាទំនុកចិត្តហ៎អ្នកខ្លះដែលពាកយើងនិយាយដដែលទេអញ្ចឹងផាននិយាយផ្សេងដល់ពេលអង្ចាន់និយាយអាចថាគេចាប់អារម្មណ៍ជាងអញ្ចឹងពាកដដែលទេពាកតែមួយទេអង្ផាននិយាយមានតែចាប់អារម្មណ៍ដល់ដល់ពេលអង្ចាន់និយាយអូល្អណាស់ទេគុណបង្កោតដោយគតិបណ្ឌិតអូលោកគុណពេញឆ្ងាយមានប្រាជ្ញាតាមពិតអាពាកហ្នឹងណាស់ហើយនិយាយណាគូគូសភាពលោកកាសេណាមូតាសាហ្នឹងហើយសេអ្នកសៀម 2-3 ខេដែរសេមើលអត់សៀមសៀហងកណ្ដាមូតាសាណាមូតាសាដល់ជល់គ្រូគូសភាពគូអីដែរបាទអរេចាំមែនតាពេលខ្លះចាំបានគេថាគេហៅ influencer អ្នកដែលមានឥទ្ធិពលហ្នឹងហើយអញ្ចឹងអ្នកដែលមានឥទ្ធិពលមិនត្រូវនិយាយផ្ដេសផ្ដាសទេណាណាអ្នកខ្លះប៉ុន្តែអ្នកខ្លះនឹងអានទៅគេឲ្យតម្លៃអានទៅគេចូលចិត្តអីទីចេះតែប៉ាតណាប៉ាតណីហ្នឹងហើយអាយដលអាយដលអីខ្លះនឹងគេហៅអាយដលអាយដលទៅប៉ោងម្ដងប៉ោងស្អីក៏និយាយដែរប៉ាតណាប៉ាតណីអញ្ចឹងទៅច្រើនឥឡូវងាកមកវិញទេសភាពយ៉ាទេសភាពហើយនឹងទិដ្ឋភាពបើយើងនិយាយរឿងទេសភាពមើលទៅទេសភាពយើងនិយាយរហូតទេសភាពមិនដៅដែរតែបើអាភិបភាពដូចគ្នាណាភិបណាប៉ណ្ណតិនេះខុសគ្នាកន្លែងនេះហើយវាខុសទឹកថាអាមកណ្ដឹងខុសទឹកថាហ្នឹងទេស័កហ្នឹងហើយហ្នឹងហើយបើយើងចេះបល័យតាមពិតអត់មានអីបានតែយើងចេះបល័យគឺយើងឃើញពាក្យហ្នឹងដោយណាមើលទៅឃើញទេស័កបានតែមិនទេស័កទេស័កបានសំដៅដល់កន្លែងតំបន់ណាតំបន់កន្លែងទីតាំងទេស័កហ្នឹងណាដូចបើទេស័កហ្នឹងដែរអញ្ចឹងទេសភាពនេះដោយច្រើនក្នុងន័យថាជាទេសភាពតកតងនឹងធម្មជាតិតកតងទីកន្លែងបរិវេណាបរិវេណីណាដោយថាណាទេសភាពក្នុងវត្តកំផែងទេសភាពតាមវាលស្រែអានឹងយើងនិយាយអញ្ចឹងយើងមើលទៅយើងឃើញយើងមើលទៅយើងឃើញទេសភាពមិនអីអានឹងទេសភាពហ៎អូទេសភាពថ្ងៃនេះស្រស់ស្អាតណាស់នឹងហើយទីរាមរៀបចំអីបានល្អអូខាងក្រសួងនេះឲ្យយើងនេះកណាដែលកណាសំរូបណាវត្តកផែងយើងក្រសួងបរិស្ថានណាឲ្យវត្តយើងអារាមស្អាតអារាមអីអារាមមេត្រីកណាវត្ត
កំផែងយើងតាមពិតស្អាតតាំងពីដើមវត្តយើងមានអន់អីចាមានសួនមានអីត្រូវការសម្អាតអីអីហ្នឹងឯងហ្នឹងអញ្ចឹងទេសភាពទេសភាពគឺអញ្ចឹងឯងទេសភាពស្រុកស្រែចំការទេសភាពតាមដងស្ទឹងសង្កែស្អាតណាស់ណាហ្នឹងទេសភាពហ្នឹងណាណាទេសភាពតាមព្រៃភ្នំអីអញ្ចឹងទេសភាពចានៅរតនគិរីស្អាតណាស់ចាធ្លាប់ទៅម្ដងគិរីរតនគិរីក៏ចេះស្ទឹងត្រែងណាអាទៅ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 អីយ៉ាទៅណាអីផ្លូវស្អាតណាស់ខ្នាទៅអស់ហើយចាអុយណាណាម៉េចអាអេទៅងីណែនណាងីគេបាន់ទៅឲ្យទៅតាអត់លុយហ្នឹងទៅតាអូលោកថាអត់មានអីឲ្យគេធាក់លើឡានគេមិនឲ្យទៅមានអ្នកចេញលុយឲ្យទៅគេចំណាយចំណាយឲ្យមានអ្នកចេញលុយយីណៃកលាដល់ភាសាញ៉ដើអត់សុបាយទេតែមិនចេញសាយទៅតាមពេតប្រសងអីកណាទៅអស់គេចេះស្ទឹងត្រែងរតនគិរីម្ដងគិរីស្អាតណាស់ចាទេសភាពធម្មជាតិអីល្អព្រៃភ្នំអីវាខែនឹងដឹកកាន់តែស្អាតទេរបស់ភ្នំច្រើនណាហើយផ្លូវក្បាត់ជីដែរយើងទៅតាមនេះចាទៅបាត់ដំបងទៅទៀមជីតាមអីគេតាមជួភ្នំដងរែកនេះតាមសានទេឆ្មាណាចាក់ទៅព្រះវិហារណាទៅព្រះវិហារហើយលោតាមបន្ទាត់ព្រំដែនទៅដល់កិច្ចេះដល់ស្ទឹងត្រែងដល់អីនឹងល្អទាំងអីរតនគិរីដល់គិរីណូកណាដល់ភ្នំណាំលីឡើងទៅទៅទៅទីចាស់កុំអោយថាគេទៅនិយាយនឹងនៅឯណាទៅទៅភាពម៉េចម៉េចអីអីហ្នឹងទៅបានដឹងថាល្អស្អាតម៉េចមកស្រុកយើងម៉េចម៉េចអីហ្នឹងណាតិចទៅកណាទៅទៀតដឹងទៅថ្ងៃណានៅស្រុកខ្មែរកណាដែលបានទៅខេតមានខេតអីចាស្វាយរៀងទៅបានទៅទេយ៉ាងម៉េចស្វាយរៀងមួយហើយនឹងខេតកោះកុងអត់ទៅបានទៅកោះកុងណាកោះកុងហ្នឹងហើយកោះកុងគាត់ទៅបានទៅដល់ខេតកោះកុងនឹងសងក្រៅវាហ្នឹងទៅអស់លីងហើយខ្ញុំមិនទៅទេសនារហូតស្វាយរៀងរົບពេលទៅមិនទាន់ឃើញហើយកោះកុងអីណាហ្នឹងទេសភាពទេសភាពស្រុកស្រែទេសភាពកន្លែងណាកន្លែងណីនឹងហៅទេសភាពហើយដល់ពេលចុះទិដ្ឋភាពចាទិដ្ឋភាពនឹងបានអីទៅម៉េចទិដ្ឋភាពភាពដែលយើងមើលឃើញទិដ្ឋៈមើលឃើញប៉ុន្តែទិដ្ឋភាពនេះវាមិនសំដៅដល់ទីកន្លែងដល់អីសំដៅដល់អ្វីដែលកើតឡើងអ្វីដែលកើតឡើងរឿងរ៉ាវដែលកើតឡើងវាបង្ហាញជាទិដ្ឋភាពម៉េចឲ្យយើងឃើញអានឹងហៅទិដ្ឋភាពចាបង្ហាញម៉េចឧទាហរណ៍ឆ្លោះទាស់តែងគ្នាទិដ្ឋភាពបែបនេះមិនគួរឲ្យមានទេអញ្ចឹងនិយាយទៅទិដ្ឋភាពបែបនេះអាឆ្លោះគ្នាអាប្រើហឹង្សាជាប្រមាថគ្នាមើលងាយគ្នាអ្នកខ្លះរកប្រមាថជាតិឯងសាសឯងប្រទេសខ្លួនឯងឧទាហរណ៍ណាទិដ្ឋភាពបែបនេះមិនគួរឲ្យមានទេអញ្ចឹងឬពេលខ្លះយើងថាញាតិញោមមកច្រើនណាមកវត្តអូទិដ្ឋភាពព្រឹកមិញល្អញាតិញោមជិញមកវត្តច្រើនមកបន់ច្រើននៅថ្ងៃសិលញាតិញោមមកច្រើនណាទិដ្ឋភាពហ្នឹងឯងច្រើនមែនទេអាហ្នឹងដល់ទស្សនវិជ្ជាហើយមួយទៀតរឿងរ៉ាវអីហ្នឹងហើយសាច់រឿងអីអីយើងថាក្នុងផ្ទៃរឿងហ្នឹងបង្ហាញទស្សនវិជ្ជាឆ្លោះបញ្ចាំងពីអីខ្លះអីចឹងអាហ្នឹងក៏វាជាទស្សនវិជ្ជាដែរជាទស្សនវិជ្ជាដែរណាអតតវិជ្ជាក៏តអីអាហ្នឹងចង់និយាយតតវិជ្ជាសំដៅលើថាភាពដែលវាមានពិតក្នុងសង្គមអីអីតតវិជ្ជាវាឆ្លោះបញ្ចាំងពីអីរឿងពិតក្នុងសង្គមស្អីស្អីណាបានពាក្យទិដ្ឋភាពសំដៅដល់អ្វីដែលជាការយល់ឃើញជាការមើលឃើញឬក៏ជាលទ្ធផលនៃរឿងអីមួយដែលបង្ហាញចេញមកណាអានឹងថាទិដ្ឋភាពហើយទិដ្ឋភាពបែបនេះទិដ្ឋភាពបែបនោះអីអីចឹងទៅ
ហ្នឹងហើយបើតាក់ទងនឹងសម្រាប់ធម្មជាតិតាក់ទងនឹងអីគេធម្មជាតិទេសភាពអាហ្នឹងទេសភាពទេសភាពអញ្ចឹងអត់មានអីបាក់ទេហ្នឹងហើយហ្នឹងហើយហើយបើទេសភាពនេះគឺសំដៅទៅចង់និយាយថាជាវាខ្លះវាអត់ជាការមើលឃើញប៉ុន្តែវាមិនមែនជារឿងដែលលេចធ្លោទេទៅជាសាច់រឿងណាជាណាជាការយល់ឃើញស្អីស្អីមួយអញ្ចឹងដូចគណៈឧទាហរណ៍មិញណាអាចចំលោះឆ្លោះទាស់តែងគ្នាអតិថិភាពបែបនេះមិនគួរឲ្យមានទេអញ្ចឹងនិយាយអញ្ចឹងហ្នឹងហើយណាហើយរឿងល្អអាចប្រើអតិថិភាពអីបានដែរពុតបោះសត្វអីអញ្ជើញមកច្រើនណាអតិថិភាពបែបហ្នឹងគឺកម្រមានណាអតិថិភាពដូចយើងហែវិសាបូជាគេណាគួរឲ្យកើតមានអតិថិភាពហ្នឹងមើលទៅគឺណាអតិថិភាពហ្នឹងគួរឲ្យអូជ្រះថ្លាមែនទេហ្នឹងណាតែជាព្រឹត្តិការណាជាព្រឹត្តិការជាកម្មវិធីអីអីហ្នឹងអាហ្នឹងអតិថិភាពបែបហ្នឹងល្អណាអញ្ចឹងណាគួរយើងចូលរួមឲ្យបានច្រើនណាតទិភាពអញ្ចឹងយល់ណាតែញោម5ទៅញោមយល់តទិភាពគឺធម្មជាតិហ្នឹងមិនអីបាក់ទេ